បាទបងប្អូននេះមើលទស្សនភាពរបស់អ្នកភូមិបងប្អូននេះខេត្តសំរៀមនៅក្នុងប្រាសាទស្រុកប្រាសាទបាគងបាទគេថាផ្ទះខែប្រាំងចឹងមកបងប្អូនតែទេសភាពមើលពីលើឡានទៅគឺស្អាតមែនទែនបងប្អូនបាទបាទខ្ញុំធ្វើដំណើរចេញពីក្រុងសៀមរាបបាទហើយឆ្ពោះទៅកាន់អាកាសយានដ្ឋានអន្តរជាតិសៀមរាបបាទអង្គរថ្មីរបស់យើងហើយ សិននៅក្នុងស្រុកសូនិគមបាទហើយក៏ឆ្លៀត ឱកាសនេះក៏ធ្វើវីដេអូចែកបងប្អូនបានទស្សនាចឹងបងប្អូនបាទហើយវីដេអូនេះគឺដែលធ្វើពីចេញពីឡានក្រុងតែម្ដងបាទប៉ុន្តែប្លែកភ្នែកម្យ៉ាងដែរបងប្អូនបាទទេសភាពស្អាតបាទហើយយើងថតតាមដំណើរលបឿននៃឡានចឹងណាបងប្អូនបាទដាក់មានប៉ុណ្ណាដាក់ប៉ុណ្្នឹងទៅបាទហើយរយៈពេល3នាទីបងប្អូនអាចឃើញទស្សនភាពភូមិនៅក្នុងប្រាសាទបាគងបាទនៅក្នុងស្រុកប្រាសាទបាគងក៏ដូចជាទស្សនភាពដងផ្លូវដែលយើងធ្វើដំណើរឆ្ពោះទៅកាន់ព្រលានយន្តហោះអន្តរជាតិសៀមរាបថ្មីបងប្អូនបាទទេសភាពនៅក្នុងខែ3នេះគឺថារៀងហួតហែងបន្តិចប៉ុន្តែទស្សនភាពគឺនៅតែស្អាតដដែលទេបងប្អូនដោយសារមានផ្ទះសំបែងមានដើមឈើដើមអីចឹងណាបងប្អូនបាននៅខៀវគ្រាន់បើបាទជាពិសេសដើមត្នោតបាទខ្ញុំស្រឡាញ់ដើមត្នោតបាទហើយនៅក្នុងវីដេអូនេះផងដែរបងប្អូននឹងឃើញបាននឹងបានឃើញទស្សនភាពបត់បាទរបស់ឡានក្រុងគឺបត់ចេញពីផ្លូវជាតិលេខ6ឆ្ពោះទៅទិសខាងជើងហើយយើងធ្វើដំណើរត្រង់ឆ្ពោះមកកាន់អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរថ្មីរបស់យើងបាទបងប្អូននឹងបានឃើញទេសនានឹងបានទេសនាឃើញនៅទស្សនភាពវាស្រែបាទនេះឥឡូវយើងមកដល់ផ្លូវបត់អីបងប្អូនបាទយើងមកដល់ផ្លូវបត់បាទអញ្ចឹងយើងបត់ខ្វៀលមកឃើញវាស្រែបាទតែយកបានថតផ្លូវទេបងប្អូនយើងថតតែទេសភាពទេបាទគឺថាកាលនេះគឺអត់សូវមានទេសភាពបៃតងទេប៉ុន្តែក៏ស្រស់ស្អាតម្យ៉ាងដែរបងប្អូនបាទបាទបងប្អូននេះគឺជាចំណុចចាប់ផ្ដើមនៃការធ្វើដំណើរឆ្ពោះទៅកាន់ព្រលានយន្តហោះរបស់យើងណានៅលើដងផ្លូវរបស់ព្រលានផ្ទាល់តែម្ដងបាទបើខែវស្សាបងប្អូនអាចឃើញវាស្រែកន្លែងនេះគឺថាធំល្វឹងល្វើយបាទបណ្ណានេះនៅរដូវប្រាំង នៅរដូវប្រាំងអញ្ចឹងទៅក៏ទស្សនភាពឃើញថាវាស្រែដែរបាទបងប្អូនអត់ឃើញស្រូវប៉ុន្តែស្អាតបងប្អូនបាទនៅកន្លែងនេះជាពិសេសអាពេលដែលយើងធ្លាក់ភ្លៀងហើយអញ្ចឹងទៅយើងមើលឃើញសំណើមទឹកណាគឺថាស្អាតមែនទែនបាទបងប្អូនប៉ុន្តែថ្ងៃនេះអត់មានភ្លៀងបាទប្រហែលថ្ងៃមុនភ្លៀងធ្លាក់មកគឺថាប្រស្រ័យមែនទែនបាទជាមើលរដូវភ្លៀងបាទខ្ញុំនឹងព្យាយាមផ្ដិតយកទស្សនភាពនៅម្ដុំនេះចែកជូនបងប្អូនបានទស្សនាទាំងអស់គ្នាបាទដោយសារអីគឺ